បាទសូមអនុញ្ញាតគោរពជំរាបសួរបងប្រុសបងស្រីបាទឈុតនេះគឺជាឈុតពូជមាន់រស្មីបងបងប្អូនឃើញណារោមរបស់វាគឺស្អាតបាទដាង3ពណ៌រោមញីបាទប្រមាណបងប្អូនណាដាង3ពណ៌រោមញីបងប្អូនមើលរាងរបស់វាហើយនឹងពណ៌សម្បុររបស់វាបាទភាពស្អាតស្អាតនិងភាពទាក់ទាញរបស់វាបាទអញ្ចឹងពូជនេះគឺជាពូជដែលយើងប្រកាត់ផ្ទាល់នៅក្នុងកសិដ្ឋាន400ហើយសូមបញ្ជាក់បងប្រុសបងស្រីថាយើងមានច្រើនពូជបាទច្រើនពូជសម្រាប់ពូជមន់រាសីសម្រាប់តម្លៃបាទសូមបញ្ជាក់គ្នានៅក្នុងឆាតបងប្អូនចង់បានតូចក៏មានចង់បានមេបាពូជស្រាប់ដូចក្នុងវីដេអូនេះក៏មានបាទមើលវីដេអូបងប្អូនឃើញណាបាទស្អាតណាស់បងប្អូនបាទចំលំអចំចំលក្ខណៈក្តីស្រឡាញ់ចំណោចិត្តបាទភាពគេហៅថាស្រស់ស្រាយពេលដែលយើងហត់អស់កម្លាំងអីយើងមកឲ្យចំណីយើងមកទីយើងមកឲ្យចំណីហើយយើងមកឲ្យទឹកមន់អីចឹងទៅបាទហើយក៏ជាយើងបង្កើតអារម្មណ៍មានថាយើងបង្កើតអារម្មណ៍បាទស្រស់ស្រាយឬក៏វាជួយឲ្យយើងហ្នឹងគឺបាទស្រឡាញ់បែបធម្មជាតិអីចឹងណាឬក៏ស្រឡាញ់ជាមួយសត្វដែលយើងចង់ចិញ្ចឹមណាសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់សត្វបាទអរគុណជួបគ្នាក្នុងវីដេអូបន្តទៀត